បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបានជួបអូនប្រុសដែលជាវីរៈកងទ័ពយើងនៅជួរមុខនេះអូនប្រុសឥឡូវជំរាបសួរបង បាទជំរាបសួរ បាទនេះហើយនៅស្រុកស្រុកភូមិជានេះឯងដែលគិតបានមកលេងផ្ទះបងប្អូនបាទនេះអឺលុយមូលនិធិដែលបងប្អូនចូលរួមមួយពជាលណាពជាលបានមកជួបបងប្អូនប្រុសផ្ទាល់ទៅបើទៅក៏មានតិចតួចដែរដែលជាទឹកចិត្តបងប្អូនណាដែលចូលរួមជាមួយពជាលណានេះហើយនៅខាងណាវិញអត់ នៅអានសេះ អានសៃនៅជួរមុខមែនអត់ នៅជួបមកណាបងខ្ញុំខាងគ្រប់ត្រូល អូបងក៏មិនដែលស្គាល់ដែរបើឮតែគេនិយាយហើយក៏ខ្ញុំក៏បានជួបបងប្រុសនេះបងប្រុសទទួលលុយណាហើយបងប្អូនយើងដែលបងបានមូលនិធិទៅចូលរួមជាមួយបងប្អូនទៅក៏ចូលរួមជាមួយពជាទៅក៏បានដល់ អរគុណបងអរគុណបងប្អូនបាទដែលបានជួយឧបត្ថម្ភ ហើយ ជូនពរបងប្អូនរកស៊ីមានបានសុខសប្បាយទាំងអស់គ្នាជូនពរឲ្យសុខភាពល្អសំណាងល្អគ្រប់គ្រប់គ្នាបាទសូមអរគុណ បាទជាប្អូនប្រុសប្រុសខ្ញុំនៅខាងភូមិខ្ញុំនេះឯងក៏បានខ្ញុំច្បាប់មេមកលេងផ្ទះណានេះចិត្តទៅវិញណាណា ទៅព្រឹកនេះឯងបង បាទព្រឹកនេះ គឺប្រញាប់ បាទនេះបងប្អូនបាទមានបុកថើតនេះពន់ពជាលេងយូរហើយចាំត្រៀមទុកជូនជូនបងបងប្អូនបងកងទ័ពនេះនេះបានម៉ាំងក្លោអូនទទួលទឹកហូបណានេះ បាទ នេះ ហើយពូងៀត ទឹកហូបនៅកន្លែងយើងសំខាន់យើងនេះតែរបស់ឆ្ងាញ់ហើយទុកបានយូរអរគុណបងប្អូនណា